ត្រឹមម៉ោង8ព្រឹកនៅថ្ងៃសុក្រទី28ខែឧសភាឆ្នាំ2021នេះចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនឡើងដល់169លាន6023439អ្នកហើយនៅក្នុងនោះមានអ្នកស្លាប់សរុបចំនួន3លាន5250023អ្នកនិងជាសះស្បើយឡើងវិញមានចំនួន151លាន331012អ្នក យោងតាមទិន្នន័យពីគណៈតុលាការអន្តរជាតិ WHO meter បានបញ្បង្ហាញថាការរីករាលដាលនៃជំងឺ COVID-19 នៅតែមានសភាពស្រ៊ូស្រៅខណៈចំនួនអ្នកឆ្លងនិងអ្នកស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារតែជំងឺ COVID-19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺ COVID-19 ចំនួន33,959,568នាក់ สรุปจํานวน6,57,526เน็กซึ่งมีสัสบายឡើងវិញมีจํานวน27,71,879เน็ก ប្រទេសដែលប្រទេសដាយឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកជំងឺឆ្លងកូវីដ -19 គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងជំងឺកូវីដ -19 ចំនួន27,547,505អ្នកស្លាប់ចំនួន31,83,521អ្នកនិងជាសះស្បើយឡើងវិញមានចំនួន24,893,326អ្នកប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីល មានអ្នកឆ្លងជំងឺកូវីដ19សរុបចំនួន16លាន342162នាក់ស្លាប់ចំនួន456753នាក់និងជាសះស្បើយឡើងវិញមានចំនួន14លាន7586292នាក់